ព្រះសម្មាសម្ពុទ្ធលោកជាអ្នកត្រាស់ដឹងលោកប្រមាលមើលថានៅក្នុងគណៈសង្ឃរបស់លោកនឹងមេរៀនរបស់លោកដែលលោកទុកឲ្យនឹង5000ព្រះវស្សានឹងវាសាបសូន្យហើយមិនមែនដសារបរិស័ទខាងក្រៅសាសនានឹងជាអ្នកបង្អាប់បង្អោនមិនមែនជាបុគ្គលពាលខាងក្រៅសាសនាណាជាអ្នកបំផ្លាញជាអ្នកកំទេចឡើយលោកប្រមាលមើលលោកដឹងថាដោយសារការប្រព្រឹត្តបដិបត្តិរបស់អ្នកដែលនៅក្នុងសំណាក់របស់ព្រះអង្គផ្ទាល់នឹងគឺពិខុនៃឧបាសកឧបាសិកាទី1ដោយសារពួកគេទាំងអស់គ្នាដែលស្រឡាញ់ព្រះពុទ្ធសាសនានឹងតសាស្រឡាញ់មេរៀនរបស់ព្រះពុទ្ធនឹងរួមទាំងស្រឡាញ់ព្រះសម្មាសម្ពុទ្ធនឹងផងគេមិនបានយល់អំពីក្លឹមគេកាន់របស់គេតែគេអត់យល់ពីក្លឹមដូចស្វាបានដូងអញ្ចឹងគេចេះតែបដិបត្តិគេចេះតែអួតគេចេះតែសរសើរទៅប្រាប់អ្នកដទៃថាវាអស្ចារ្យណាស់វាល្អណាស់ប៉ុន្តែគេអត់ស្គាល់ខ្លឹមនឹងគឺជាសកម្មភាពមួយបន្ថោកដែរព្រោះតែគេមិនយល់ក្រុមបែបហ្នឹងយើងហៅថាក្រុមលោកងងដល់ក្រុមទី2គឺអត់ជឿទេប៉ុន្តែយកសាសនានឹងមកបាំងមុខដើម្បីផលប្រយោជន៍ផ្ទាល់ខ្លួនមានទេសនាប្រវាញ់លៀបអីចឹងទៅផឹកស្រាលេងបៀធ្វើម៉េចក៏ដោយដែលសកម្មភាពរបស់ខ្លួននឹងវាបន្ថោកដល់តម្លៃនៃព្រះពុទ្ធសាសនានឹងផ្ទាល់ប៉ុន្តែបើសិនណាជាយើងមិនបានបំភ្លឺពួកនឹងវាលាក់បាំងបានយូរបន្តិចទៅបើយើងបំភ្លឺអាការបោកប្រាស់របស់វាក្នុងសាសនានឹងវាត្រូវបានគេហែកហួរត្រូវបានគេដឹងនឹងឆាប់បន្តិចទៅគ្រាន់តែប៉ុណ្្នឹងទេប៉ុន្តែមិនមែនដោយសារអ្នកដតីធ្វើឲ្យព្រះពុទ្ធសាសនានឹងថយតម្លៃកើតទេបងប្អូនគឺដោយសារអ្នកនៅក្នុងសាសនានឹងប្រព្រឹត្តផ្ទាល់ខ្លួនតែម្ដងទី1គឺដោយសារពួកគេមិនយល់ខ្លឹមរបស់ប្រមុខគេមិនយល់ខ្លឹមនៃមេរៀនរបស់ព្រះសម្មាសម្ពុទ្ធហើយគេចេះតែទៅសារធ្វើអញ្ចឹងគឺបន្ថោកតម្លៃរបស់សាសនាដែលគេកំពុងតែកាន់និងទី2ក្រុមដែលមិនជឿអ្វីទាំងអស់ក៏ប៉ុន្តែយកពុទ្ធសាសនានឹងដើម្បីលៀបសក្ការៈផ្ទាល់ខ្លួនជាទូទៅបរិស័ទនឹងគឺចោទតែពួកផឹកស្រាពួកលេងបៀពួកចូលបារពួកមានស្រីតែគេច្រើនតែរំលងអ្នកដែលស្លូតស្លូតទេសនាដើម្បីប្រវាញ់លៀបយកទៅឲ្យម៉ែឪក្រុមគ្រួសារខ្លួនគេមិនចាត់ទុកថាគឺជាបកគលដែលបន្ថោកតម្លៃព្រះពុទ្ធសាសនាឡើយប៉ុន្តែការពិតពួកនឹងក៏ចូលរួមក្នុងការបន្ថោកតម្លៃព្រះពុទ្ធសាសនាដែរយើងទេដែលបោកសម្អាតពួកទាំងអស់នឹងទាំងពួកអ្នកល្ងងយើងបំភ្លឺឲ្យគាត់បានយល់ដើម្បីលើកតម្លៃមេរៀនរបស់ព្រះសម្មាសម្ពុទ្ធប្រាប់គេថាណែអ្នកដែលបដិបត្តិតាមមេរៀនព្រះពុទ្ធគឺភ្លឺថ្លាបែបហ្នឹងយើងជួយបំភ្លឺទៅមនុស្សល្ងង់ហើយយើងក៏កំចាត់ពួកអ្នកមកដេកត្រាំដើម្បីផលប្រយោជន៍ផ្ទាល់ខ្លួនរបស់គេបំផ្លាញព្រះពុទ្ធសាសនាព្រះពុទ្ធសាសនាដែរជារឿងធម្មតាទេបងប្អូនតែពេលណាគេខាតប្រយោជន៍ទេបងប្អូនគេក្តៅក្រហាយយើងជារឿងធម្មតាទេរឿងហ្នឹងវាសម្រេចទៅដល់វាសម្រេចដោយពួកយើងទាំងអស់គ្នាជាអ្នកយល់តើយើងចង់លើកតម្លៃព្រះពុទ្ធសាសនារបស់យើងដែរឬទេយើងចង់លើកប្រមុខរបស់យើងយើងចង់រក្សាទុកមេរៀននឹងដើម្បីឲ្យបរិស័ទឬកូនចៅរបស់យើងជំនាន់ក្រោយហើយនឹងជំនាន់ឥឡូវនឹងបដិបត្តិឲ្យបានជាប្រយោជន៍ដែរឬទេវាមិនមែនជារឿងរបស់ខ្ញុំតែម្នាក់ឯងទេវាគឺជាវាជារឿងសម្រាប់ចិត្តរបស់បងប្អូនទាំងអស់គ្នាដែលជាអ្នកយល់ថាតើសកម្មភាពរបស់យើងសប្តាហ៍នេះវាមានប្រយោជន៍យ៉ាងណាក្នុងការបោកគ្រឿងពលិពុទ្ធគ្រឿងសៅមងដែលជាប់ជុំវិញមេរៀនត្រាស់ដឹងដ៏អស្ចារ្យរបស់ព្រះសម្មាសម្ពុទ្ធប្រាប់បង្គុណនៃយើងបោកទី1គឺពន្យល់អ្នកល្ងងទាំងអស់នឹងឲ្យយល់អំពីខ្លឹមសារសារៈសំខាន់នៃមេរៀនរបស់ព្រះពុទ្ធឲ្យជ្រះថ្លានឹងព្រះសម្មាសម្ពុទ្ធរបស់ខ្លួនឲ្យដឹងអំពីខ្លឹមអំពីគុណធម៌អំពីអ្វីដែលជាការលះបង់របស់ព្រះអង្គមិនមែនដោយសារបងប្អូនជឿអ្នកដទៃថាតែហ៊ានមើលងាយព្រះពុទ្ធតែហ៊ានមិនជឿ
មេរៀនរបស់ព្រះពុទ្ធធ្លាក់នរកមិនមែនព្រោះរឿងនឹងឡើយប៉ុន្តែដោយសារបងប្អូនដឹងអំពីក្លឹមមេរៀននៅក្នុងសភៅហ្នឹងថាតើមេរៀននឹងអស្ចារ្យយ៉ាងម៉េចខ្លះបានទៅជាប្រយោជន៍សម្រាប់អ្នកបប្រតិបត្តិយ៉ាងម៉េចខ្លះហើយបើមុខអ្នកដែលត្រាស់ដឹងអំពីរឿងធម្មជាតិឬរឿងធម៌ហ្នឹងតើសន្តានចិត្តរបស់លោកកាលះបងរបស់លោកដល់កម្រិតណាពេលណាអ្នកយល់អំពីរឿងហ្នឹងការយល់នឹងវាចំក្លឹមពេលអ្នកទៅនិយាយជាមួយនឹងអ្នកដតីវាបង្ហាញអំពីការដែលអ្នកនៅក្នុងសាសនានឹងបានយល់បានដឹងមានន័យថាគេមានលក្ខណៈភ្លឺថ្លាមិនមែនជាមនុស្សល្ងប់ល្ងល់មិនមែនជាមនុស្សដែលអន់ថយគេអាចវាយប្រហារបានឡើយនឹងសម្រាប់ក្រុមដែលមិនយល់ដល់ពេលក្រុមដែលបោកប្រាស់យើងកំចាត់ចោលតាមរយៈនៃការបង្ហាញទៅដល់បរិស័ទទាំងអស់មិនមែនតែចាប់គេដាក់គុកអីទេមិនមែនទៅសម្លាប់លួចបាញ់អីគេទេតាមរយៈនៃការបង្ហាញផ្ដល់ចំណេះដឹងឲ្យប្រជាប្រដ្ឋនឹងគាត់យកទៅឆ្លោះមើលដល់ពេលគាត់ឆ្លោះមើលគាត់លែងសាទរគាត់លែងប្រគិនចង្ហាន់គាត់លែងចូលរួមវាដាច់ពូជពួកអាចារ្យធម្មយាមដែលជ្រកក្នុងប្រាក់សាសនាទៅពេលនោះសាសនារបស់យើងវារីកចម្រើនភ្លឺថ្លាម្ដងទៀតតាមការប្រមាលមើលរបស់ព្រះសម្មាសម្ពុទ្ធថាពាក់កដាលសាសនានឹងមេរៀនរបស់ព្រះអង្គភ្លឺម្សាទៀតមុននឹងរលុបរលាយពិភពផែនដីហើយនឹងមានព្រះសម្មាសម្ពុទ្ធអង្គថ្មីត្រាស់ដឹងសាជាថ្មីឥឡូវឈានចូលមកដល់ធរដែលព្រះសម្មាសម្ពុទ្ធលោកត្រាស់ដឹងវិញបងប្អូនព្រះសម្មាសម្ពុទ្ធលោកត្រាស់ដឹងអីរួចហើយលោកបង្រៀនអ្វីព្រះសម្មាសម្ពុទ្ធលោកត្រាស់ដឹងធររួចហើយលោកបង្រៀនអំពីធរហ្នឹងស្អីទៅធរបងប្អូនស្អីដែលមានក្នុងធម្មជាតិទាំងអស់គឺធរបងប្អូនណាបើសិនណាជាយើងគិតពីមនុស្សហើយនឹងសត្វទៅបងប្អូនសត្វពលធរត្រូវច្រើនជាងមនុស្សសត្វទៅវាអត់ដឹងថ្ងៃមុនវាអត់ដឹងពីអតីតកាលហើយវាក៏អត់គិតទៅដល់ថ្ងៃមុខដែរស្អីដែលពលត្រូវក្នុងពេលបច្ចុប្បន្នសត្វគិតទៅត្រង់ហ្នឹងសត្វពលត្រូវទៅត្រង់ហ្នឹងបើនិយាយអំពីការពលត្រូវបងប្អូនសត្វពលត្រូវជាងពីព្រោះសត្វអត់គិតទៅថ្ងៃមុខផងហើយសត្វក៏អត់ចាំពីថ្ងៃមុនមកដែរដល់ពេលអញ្ចឹងវាអត់មានគិតគូរអីវ៉ៃទាំងអស់គឺអ្វីដែលវាពលត្រូវក្នុងពេលហ្នឹងគឺវាគិតតែពេលហ្នឹងបានស៊ីឆ្អែតឆ្អែតហើយដេកទៅឃ្លានគិតទៀតហេតុអីមកឃ្លានពីព្រោះក្នុងខ្លួនវាឃ្លានហើយដើររកស៊ីទៀតទៅអញ្ចឹងបើនិយាយពីពលធរត្រូវបងប្អូនសត្វពលធរត្រូវច្រើនជាងមនុស្សបងប្អូនណាធរគឺអ្វីអ្វីដែលមានក្នុងលោកបងប្អូនគិតបន្តិចមើលកុំគិតទៅមុខទៅក្រោយបងប្អូនគ្មានមុខគ្មានក្រោយទេធរអត់ទេមានតែក្នុងពេលបច្ចុប្បន្នដូចខ្សែបន្ទាត់មួយអញ្ចឹងបងប្អូនណាខ្សែបន្ទាត់មួយកុំអាគិតកុំថាងាប់ហើយគាត់ទៅមុនយើងហើយអត់មានមុនទេបងប្អូនអត់មានមុនទេអត់មានមុនទាំងអស់ខ្សែបន្ទាត់មួយត្រង់អញ្ចឹងបងប្អូនធរខ្សែបន្ទាត់មួយត្រង់អញ្ចឹងពេលបែកធ្លាយពីតំណឹងទៅវាវិលទៅរកខ្សែត្រង់មួយទៀតនៅទៅនឹងជាមួយយើងណាបច្ចុប្បន្នក្នុងមួយយើងណាអត់មានតែមុខទៅក្រោយអីអត់មានទេបែកធ្លាយព្រាមមកនៅទៅនឹងជាមួយនឹងយើងណាបែកពីតែមួយទៅមួយបែកពីមួយប៉ោងមួយលឹបមួយប៉ោងមួយលឹបមួយប៉ោងមួយបងប្អូនធាក់ផែនដីកន្លែងហ្នឹងឲ្យខ្លាំងផែនដីកន្លែងហ្នឹងផុងមួយជើងវាទៅប៉ោងកន្លែងហ្នឹងមួយជើងហើយប៉ោងហ្នឹងទៀតសោតវាទៅតាមលក្ខណៈនៃការជន់បើជន់របៀបនេះប៉ោងរបៀបនោះបើជន់របៀបផ្សេងប៉ោងរបៀបផ្សេងកម្មបុគ្គលនេះបានសាងរបៀបនេះសັດជាតិក្រោយថាជាតិក្រោយនេះមិនត្រូវទៀតវិញអាជាតិក្រោយនេះអត់មានជាតិក្រោយណាប៊ឹបៗនឹងហ្មងណាបងប្អូនហើយនៅត្រង់ជួរនេះចេះចង់ជួរនេះចេះហើយបើទៅមុខចេះចេះចេះហ៎ខ្សែមកប្រទេសបងប្អូនដូចក្តារកងប្រាក់គេមកប្រទេសវិញអញ្ចឹងជីវិតទាំងអស់នៅមួយជួរហ្នឹងមុនក៏គ្មានក្រោយក៏គ្មានទៅទេនៅកន្លែងហ្នឹងដល់ពេលវេលាងើកកឹកងឹកងឹកងឹកវាទៅស្របជាមួយគ្នាអត់មានមុនអត់មានក្រោយអីទេបែកធ្លាយទៅវានៅក្នុងជួរនឹងបងប្អូនណាបងប្អូននៅក្នុងថ្នាក់វិបស្សនាបងប្អូនដូចយើងដើរក្នុងទឹកអញ្ចឹងអត់មានស្ពេសបន្តិចទេបងប្អូនអត់ស្ពេសគឺដូចយើងដើរក្នុងទឹកទេបងប្អូនឃ្លាតពីយើងទៅសង្សាររបស់យើង5ម៉ែត្រអត់មានស្ពេសទេគឺទឹកហ្នឹងទឹកហ្នឹងវានៅមុខយើងខ្លួនយើងក៏ម៉ូលេគុលទឹកក៏ម៉ូលេគុលអត់មានស្ពេសទេបងប្អូនដឹងមកជួរអញ្ចឹងបងប្អូនដាច់ខ្យល់ព្រ្លៀមវាកើតក្នុងមួយជួរនឹងជាមួយគ្នាអត់មានថាអូយម៉ែយើងទៅមុខហើយយើងនៅខាងក្រោយគាត់នឹងនិយាយគ្នាតោះបងប្អូននិយាយយំវិញធោះអត់មានមុខអត់មានក្រោយអីទេធោះដល់ពេលបងប្អូនយល់ពីកន្លែងហ្នឹងបងប្អូនមើលធោះមានអី
មានតែម៉ូលេគុលហើយនឹងធម្មពលរបស់ម៉ូលេគុលហ្នឹងមានអីមុខក៏គ្មានក្រោយក៏គ្មានអត់មានមកជួអញ្ចឹងដូចខ្សែមួយអញ្ចឹងខ្សែមួយអញ្ចឹងរួចហើយដល់ពេលវេលាណាពេលវេលាវិលជាវិវត្តជាគណៈមិនមែនជានាទីវិនាទីណាវិនាទីយូរវាប្រែជាគណៈកឹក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 មួយខ្សែអត់មានមុខអត់មានក្រោយទេមួយខ្សែណាធោះគឺមានតែមួយខ្សែណាកឹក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 ជាវិនាទីវិលអញ្ចឹងបែកពីកន្លែងមួយកើតក្នុងខ្សែតែមួយនឹងដែរវិញគុំគ្នាក្នុងខ្សែតែមួយនឹងទៅវិញកឹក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 តែអវិជ្ជារបស់យើងតើដែលយល់អត់បានថានឹងគឺជាអញតាមពិតគឺមួយខ្សែគឺសត្វតែម៉ូលេគុលទាំងអស់ហ្នឹងវាវិលតែអញ្ចឹងកឹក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 ហើយអ្វីអ្វីដែលយើងធ្វើហ្នឹងគឺវាអន្សំក្នុងផ្លូវចិត្តហ្នឹងរួចវាបែកធ្លាយវាកកើតជាជីវិតមួយទៀតហ្នឹងគឺម៉ូលេគុលផ្ដុំផ្ដុំទៀតហ្នឹងអត់មានជីវិតសត្វឯណាទេអត់មានទាំងអស់អត់មានអត្តាមានព្រលឹងឯទាំងអស់ហ្នឹងហើយជាធម៌ត្រាស់ដឹងបងប្អូនអនត្តាអនត្តាហ្នឹងបើសិនណាជាមានព្រលឹងបងប្អូនហោះទៅវូវូបងប្អូនក៏វាកកិតជាមួយនឹងម៉ូលេគុលរបស់ខ្យល់រួចហើយសឹកខ្លះដែរព្រលឹងហ្នឹងវាសឹកខ្លះដែរបងប្អូនណាដូចគាត់កំភ្លើងបាញ់ក្នុងខ្យល់យូរទូចកំបាល់ហោះទៅយូរសឹកអីឡាបងប្អូនហើយជាប់ព្រលឹងហោះវឺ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 ហោះលឿនយ៉ាងហ្នឹងវាមិនកកិតងាប់ហើយថាអត់មានអីទេក្នុងលោកអត់មានអីទេមានតែកូនអាតូមហ្នឹងហើយនឹងធម៌ពលរបស់កូនអាតូមហ្នឹងអាតូមមួយមួយវាខុសខុសគ្នាអាតូមមាសធម៌ពលរបស់មាសធម៌ពលរបស់អាតូមមាសខុសពីធម៌ពលរបស់អាតូមស្ពាន់ធម៌ពលរបស់អាតូមស្ពាន់ខុសពីធម៌ពលរបស់ឈើអាឈើបែងមានធម៌ពលផ្សេងអាឈើនាងនួនមានធម៌ពលផ្សេងដល់ពេលចិត្តដល់ពេលមនុស្សហ្នឹងគឺវាផ្គុំតាមរបៀបអញ្ចឹងវាកើតជាធម៌ពលមួយយ៉ាងហៅថាចិត្តជាធម្មជាតិសន្សំអារម្មណ៍ជាធម្មជាតិដឹងមកនៅនឹងភ្នែកដឹងភ្នែកទៅដឹងគឺឃើញដឹងតាមភ្នែកហៅថាឃើញដឹងតាមច្រមុះហៅថាដឹងក្លិនដឹងតាមត្រចៀកគេហៅថាលឺធម្មជាតិហ្នឹងលឺធ្វើម៉េចលឺថាមកអំពីមានចិត្តចេញមកពីបេះដូងច្បាច់បេះដូងជឿជឿអញ្ចឹងចេញមកចិត្តដូចចរន្តអគ្គិសនីអានឹងជាចរន្តមួយប៉ុន្តែចរន្តនេះគឺចរន្តដឹងប៉ុន្តែដឹងបានលុះត្រាតែមានឧបករណ៍របស់វាគឺត្រចៀកច្រមុះភ្នែកណាត់អញ្ចឹងវាដឹងមកពីឧបករណ៍ដាក់ទៅធំបាស់លឺដាក់ទៅទូទាស់មើលឃើញអញ្ចឹងណាមកពីយើងមានតែ6ហ្នឹងប្រពុតលោកហៅក្រមអស់ហ្នឹងហៅថាកាមភពវាដឹងតាមទ្វារទាំង6កាមភពមានមនុស្សមានសត្វទេរឆានហើយនឹងទេវតាប្រមាណពួកបិណ្ឌប្រពុតលោកប្រាប់ថាកុំរៀនណាកូនតថាគតត្រាស់ដឹងញាយធម៌ទាំងពួងទាំងឡាយត្រៃភពតែសម្រាប់កូនជាមនុស្សកូនដឹងតែរឿងមនុស្សបានហើយពីព្រោះកូនរស់នៅតែជាមនុស្សទេកូនប្រើតែធម៌ណាដែលតាក់ទងជាមួយមនុស្សទេតថាគតត្រាស់ដឹងដោយសត្វជឿនឹងព្រៃសម្រាប់មនុស្សតថាគតក្តាប់មកក្តាប់មកយកមកទេប្រាក់កូនពីព្រោះមនុស្សចេះតែប៉ុណ្ណឹងបានហើយកូនដល់ពេលតែទេវតាតថាគតបោចមកក្តាប់ទៀតតែទេវតាឯងដឹងតែប៉ុណ្ណេះបានហើយកូនកាមភពរូបភពអរូបភពធម៌ទាំងអស់ទៅនៀបជួនអញ្ចឹងបងប្អូនទៅនៀបជួនអញ្ចឹងអត់មានមុខអត់មានក្រោយដូចក្តារកុំផ្លាក់គេអញ្ចឹងដូចខ្សែពួរមួយអញ្ចឹងស្លាប់ពីតែនេះស្លាប់នឹងមានន័យថាបែកធ្លាយបែកធ្លាយអាការផ្គុំហ្នឹងប្រូចទៅនៅក្នុងខ្សែតែមួយហ្នឹងវិលទៅទៀតវិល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 អញ្ចឹងមានមុខមានក្រោយទេអត់មានមុខមានក្រោយធំអញ្ចឹងត្រាស់ដឹងអញ្ចឹងបងប្អូនត្រាស់ដឹងក្នុងថ្នាក់វិបស្សនាអត់មានសត្វអត់មានបុគ្គលទេលុបចូលទៅដល់ក្នុងដឹងតែដីទឹកភ្លើងខ្យល់ដឹងតែប៉ុណ្្នឹងអត់មានសត្វអត់មានអីទាំងអស់មនុស្សសពថ្ងៃមានថាមានព្រលឹងហ្នឹងបងប្អូនថាបានធ្វើបុណ្យណាបុណ្យអស់លុយច្រើនណាមិនធ្វើបុណ្យទៀតថាធ្វើពិធីសាសនាធ្វើពិធីសាសនាព្រោះគេយល់ថាមានអត្តាទៅចាប់ជាតិទៀតបងប្អូនហើយតើយើងជាអ្នកយល់ធម៌ណាបងប្អូនអាណិតអសូរដល់មនុស្សយើងអាចនៅស្ងៀមកើតមនុស្សទូទាំងពិភពលោកខ្ញុំថាបើហើយស្រុកខ្មែរខ្ញុំទៅស្រុកសៀមបើហើយពីស្រុកសៀមខ្ញុំទៅអារ៉ាប់ខ្ញុំទៅនិយាយតអស់បងប្អូនណាដល់ពេលវានៅក្នុងខ្សែតែមួយតែជាកូនអាតូមអញ្ចឹងណាបងប្អូនបងប្អូនសម័យបន្តិចមើលជាតិសាសមានណាជាតិសាសបើកូនអាតូមអញ្ចឹងមានជាតិសាសអានេះជាតិយួនអានេះជាតិខ្មែរមានណាមានតែកូនអាតូមហ្នឹងមានអីមានតែកូនអាតូមហើយថាមពលវិលទៅវិលភាសាព្រំដែនព្រំដែនណាព្រំដែនមានតែកូនអាតូមហ្នឹងបងប្អូនសប្ងាយទៅឃើញថាមូលមុខក្រួយវិញច្រើន
វាវាពេលវេលាណាបងប្អូនមកវាទៅកឹកខណៈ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 វាដូចខ្សែពួរអញ្ចឹងមួយជួរអញ្ចឹងតាំងព្រំដែនទាំងឯងគ្មានទាំងអស់សាសនាក៏គ្មានស្អីក៏គ្មានណាអត់មានទាំងអស់មនុស្សឈួតទៅអងឯងសាសនាស្អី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 នោះគាត់ប្រកាន់តាមពិតពួកយើងទាំងអស់គ្នាគ្រាន់តែកូនអាតូមគុំគុំចេញមុខទៅយួនទៅចេញមុខទៅខ្មែរមនុស្សប្រកាន់ណាដល់ពេលសត្វវាមានអីវាសត្វក៏អត់ដឹងម៉ែវាក៏មិនដឹងអីក៏មិនដឹងដឹងតែអញឥឡូវហ្នឹងឃ្លៀនអំពល់ធាត់ត្រូវជាងគេថ្ងៃមុនក៏គ្មានក្រោយក៏គ្មានសត្វអត់ដឹងអត់ចាំអត់អីទាំងអស់គឺដឹងតែត្រង់ហ្នឹងត្រង់ហ្នឹងត្រង់ហ្នឹងហើយពិភពលោកហ្នឹងគឺអញ្ចឹងបងប្អូនអត់មានអីទេអត់មានអីទេដែលមានហ្នឹងដោយសារយើងមានអវិជ្ជាបញ្ញាធ្នាក់ពល់ត្រូវហ្នឹងបងប្អូនពេលណាយើងវិបស្សនាទៅដល់ទីបំផុតគឺដឹងកូនអាតូមដល់ដឹងកូនអាតូមពិភពលោកនេះមានតែដីទឹកភ្លើងខ្យល់ជាលក្ខណៈ4យ៉ាងដែលមិនដែលប្រែប្រួលតទៅសោះពណ៌ក៏គ្មានសំឡេងក៏គ្មានស្អីក៏គ្មានដឹងតែកូនអាតូមញ័រដឹងតែធាតុ4ហ្នឹងប្រែប្រួលតែក្នុងលក្ខណៈ4យ៉ាងសីតុណ្ហភាពឡើងចុះជាលក្ខណៈរបស់ធម្មជាតិមានលក្ខណៈដីមានលក្ខណៈទឹកមានលក្ខណៈភ្លើងគឺសីតុណ្ហភាពនឹងមានមិនដែលប្រែប្រួលសោះឡើយពិភពលោកសូន្យសុងមានតែប៉ុណ្្នឹងឯងគត់បងប្អូនធោះត្រាស់ដឹងរៀននឹងដែលអ្វីដែលខ្ញុំបញ្យល់នឹងគឺព្រះសម្មាសម្ពុទ្ធលោកហៅបរិយត្តិរៀនបរិយត្តិរួចហើយតែអង្គុយវិបស្សនាដើម្បីផ្ទៀងផ្ទាត់ថាតើអ្វីដែលយើងនិយាយនឹងថ្នាក់បដិបត្តិត្រូវអត់បងប្អូនមើលដូចយើងបន្ទាត់មួយចឹងដូចក្តារមកផ្ទះចឹងហើយយើងឆ្លេពីកន្លែងមួយទៅកន្លែងមួយឆ្លេពីកន្លែងមួយទៅកន្លែងមួយឆ្លាចុះឆ្លាឡើងជួយមនុស្សណាអាមនុស្សអត់យល់ណាវាធ្វើបាបគេវាធ្វើអីវាគុំគ្នាវាមកវាស្មានតែអញហ៎វាកាប់គេវាអីគេវាខំប្រឹងធ្វើបុណ្យទៅមុខទៅក្រោយឲ្យយើងមកបន្ទាត់ហ្នឹងណាយើងក៏តោមនេះរេពីកន្លែងមួយទៅកន្លែងមួយកន្លែងមួយទៅកន្លែងមួយជួយគេជីវិតអញ្ចឹងមានន័យទេបងប្អូនសត្វមួយដែលជាអាតូមផ្គុំមកបែបហ្នឹងគួរឲ្យគោរពទេបងប្អូនគួរឲ្យគោរពណាស់ផ្គុំមកជួយអ្នកដទៃអាខ្លះផ្គុំមកចង្រៃដល់ភពលោកកោតកូនឲ្យតមៀបជួគ្នាឲ្យបង្រៀនកូនឲ្យតខូចអាត្មានិយមស្អីទេអាត្មានិយមបង្រៀនកូនឲ្យភ្លឺហ្នឹងតាមពិតមានអញមកពីណាតទេហ្នឹងបងប្អូនអត់ប៉ុណ្ណឹងដល់ពេលបងប្អូនយល់កន្លែងហ្នឹងបងប្អូនមើលគេមើលយើងគាត់ទៅហៅដឹងថានេះមនុស្សត្រូវការបាយត្រូវការសេចក្តីសុខគេយើងគ្រាន់តែនិយាយការពិតគឺមនុស្សទាំងអស់ត្រូវការបាយមនុស្សស្រីត្រូវការមនុស្សប្រុសថែរក្សាត្រូវការសុខភាពសត្វណាក៏ដូចគ្នាត្រង់ហ្នឹងមើលយូរអាកគេស៊ីអត់កើតទេបងប្អូនមាន់ក៏ចឹងមាន់ក៏នៅជួមួយយើងចឹងវាផ្ដុំគ្នាចឹងមាន់ផ្ដុំគ្នាចេះជួមកជួជាមួយគ្នាចឹងត្រង់ផ្លឹងចឹងវាគ្រាន់តែមើលលគិលផ្ដុំគ្នាចេះវាចេញរឿងមួយទៅគុំគ្នាចុះវាមានរឿងមួយទៅអញ្ចឹងបានជំនាន់ព្រះពុទ្ធទៅបងប្អូនពេលដែលយើងងាប់ព្រះពុទ្ធលោកថាអស់ហើយសារៈរបស់បុគ្គលនឹងអស់ហើយសារៈមានន័យថាប្រើការលែងកើតហើយសារៈតម្លៃរបស់បុគ្គលនឹងមានតែពេលរស់ហើយចាំមើលវាធ្វើម៉េចវាចេះជួយគេវាចេះល្អវាចេះអីអត់តែពេលដាច់ខ្យល់ពឹបអស់សារៈហើយអញ្ចឹងបានអូសទៅក្នុងព្រៃអកេស៊ីវិញទៅស្អីយើងស៊ីគេស៊ីយើងអញ្ចឹងធម្មជាតិអញ្ចឹងគួរឲ្យខ្ពើមហ្នឹងបងប្អូនគួរឲ្យខ្ពើមហ្នឹងដល់ពេលខ្លួនយើងហែកមកសត្វតែពវៀនសត្វតែបតាំងសត្វតែឈាមសត្វតែខ្ទុះរួចហើយចិត្តសឹកខ្ទុះទៀតបងប្អូនអាក្រក់ដោយពួកអាចោថងយាមនោះអូយសពបែបសពយ៉ាងបងប្អូនបកកោតរឿងធ្វើបាបគេឈ្នាននេះគេថាសពបែបសពយ៉ាងទាំងអស់គ្រាន់តែបាយ3ពេលសោះរកផ្លូវគិតមិនយល់បងប្អូនវិញរង្វាន់មកដេកត្រាំក្នុងពុទ្ធសាសនានោះធ្វើបាបគេធ្វើបាបឯងយកមេរៀនពុទ្ធនោះមកដាក់មុខរួចហើយដើរបោកគេបោកអីបងប្អូនចាណាមើលធွာមួយនេះធွာមានន័យថាសត្វគុំអញ្ចឹងយើងចង់និយាយថាអញ្ចឹងសត្វមួយដែលគុំមកដោយធွာនេះអីក៏អាក្រក់ម្លេះចឹងរៃម្លេះហើយយើងវិញបងប្អូនគុំតាមរបៀបយើងមកជួជាមួយគ្នាដូចកដាកងផ្លាក់គេអញ្ចឹងកប៉ែតទៅពេលវេលាកើតទៅមុខកទៅមកជួអញ្ចឹងអត់មានមុខមានក្រោយទេគុំគិតថាមុខក្រោយអត់មានទេបងប្អូនធွာមាននេះ
តុកទូចានឆ្នាំងកៅអីធោះគឺស្អីដែលមានបងប្អូនគិតមើលស្អីដែលមានឃើញរូបធាត់ណាកាលពីថ្ងៃមុនកាលមុនឯណាមានណាមានតែกระดาษហ្នឹងกระดาษរូបធាត់ហ្នឹងกระดาษតែមានតែនឹងតែហែងចងចាំថាថ្ងៃមុនមានចេះមានចុះហែងចាំតែមានតែខួរក្បាលហ្នឹងមានខួរក្បាលហ្នឹងព្រោះហែងគិតហ្នឹងមានណាពេលដែលហែងសាច់ក្បាលហ្នឹងគិតហ្នឹងឥឡូវហ្នឹងមានមានអាតូមមានម៉ូលេគុលខួរក្បាលហ្នឹងទៅថ្ងៃមុខក៏អត់ឥឡូវក៏អត់មកជួមួយនេះចឹងមកជួនឹងបងប្អូនយើងឆ្លេទៅឆ្លាមកជួយគេក្នុងសង្គមទៅមករាល់ថ្ងៃជួយគេសង្គមសបែបសបយ៉ាងហើយមានអាខ្លាឆ្លេឆ្លាក្នុងសង្គមនឹងដើរទៅជិះជាន់ធ្វើបាបគេរាល់ថ្ងៃគេប្រវាញ់មូលប្រកាច់ចង់បាតកម្មមុខស្នាក់ការប្រកាច់ប្រកិនពេញនឹងទាំងអស់បងប្អូនមើលមើលយូរយូរទៅយីអីក៏ចង្រៃដល់ផាភពផែនដីមែនបងប្អូនហើយបងប្អូនមើលងាប់កើតមិនទៅងាប់កើតមិនទៅហេងាប់កើតមិនទៅបងប្អូនបើធរនឹងវានៅតែត្រង់នឹងបងប្អូននៅតែត្រង់នឹងវាអត់មានមុនអត់មានក្រោយវានៅតែត្រង់ហ្នឹងបែកធ្លាយផឹងគុំក៏កើតនៅក្នុងនឹងសាជាថ្មីទៀតនៅតែក្នុងហ្នឹងហើយពេលវេលាជាកឹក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 ទៅមុខអញ្ចឹងបងប្អូនមានស្អីកើតមានស្អីងាប់ថ្នាក់វិបស្សនាអត់មានអីទេដឹកគេថាទឹកសមុទ្រវាមានអត្ថភាពជាទឹកសមុទ្រវាយំអូវាសប្បាយថាខ្លួនវាទឹកសមុទ្រគ្រាន់តែពេលណាថ្ងៃក្តៅវាហួតឡើងភ្លាមហួតហួតវាថាចិត្តដាច់ខ្យល់ជាទឹកសមុទ្រហួតឡើងទៅលើទឹកដែលណាទឹកដែលហ្នឹងវាយំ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 ទឹកសមុទ្រយំបានកើតជាទឹកភ្លៀងអូបាយចារាពពកពពកពពកដល់ពេលពពកហ្នឹងប្រែមកជាទឹកភ្លៀងយំទៀតយំអត់ចង់អត់ចង់ចេញពីពពកឯងមកទឹកភ្លៀងហាមកទឹកភ្លៀងទៀតលាក់មកក្នុងសមុទ្រទៀតអត់មានស្អីងាប់អត់មានស្អីកើតទេបងប្អូនថ្នាក់ពលត្រូវបងប្អូនវាមានតែបែកធ្លាយក្នុងជួរជាមួយគ្នាបែកពីមួយចេញមួយបែកពីមួយចេញមួយធោះត្រាស់ដឹងបងប្អូនពេលណាបងប្អូនយល់ត្រង់នឹងហើយបងប្អូនធ្វើបុណ្យបែបសាសនាឈួតនឹងទៀតឯងអញ្ចឹងបានពុទ្ធលោកប្រាប់ថាផ្លូវដែលផ្លូវធ្វើបុណ្យដើម្បីនេះដើម្បីនោះហ្នឹងណាតថាគតធ្លាប់ដើរឯកូនតថាគតធ្លាប់ដើរជាធោះអ្នកស្រុកឬធោះថោកទៀតហេតុអីមិនថាធោះអ្នកស្រុកថាធោះបោះមនុស្សល្ងងទូទៅគិតអញ្ចឹងហេតុអីមិនថាធោះថោកទៀតពីព្រោះធោះគិតតែប្រយោជន៍ផ្ទាល់ខ្លួនតាមពុតអត់មានអត្តាប៉ុណ្ណឹងអត់មានងាប់ទៅមុខទៅក្រោយអីប៉ុណ្ណឹងបងប្អូនយល់កន្លែងហ្នឹងណាសេចក្តីល្អទាំងអស់ដែលបងប្អូនធ្វើគឺធ្វើដោយចិត្តអាណិតអាសូរចង់ជួយអ្នកដទៃហ្មងពេញតួជាបុណ្យពេលណាបងប្អូនដាច់ខ្យល់ទៅចេតនាបែបហ្នឹងចិត្តបែបហ្នឹងសន្សំឲ្យកកើតជាសត្វមួយទៀតសត្វមួយទៀតមិនមែនយើងទេដែលមានលក្ខណៈដូចសត្វមុនអញ្ចឹងហើយវាអាចនឹងជួបជុំមិត្តភ័ក្តិមួយមួយទៀតមកអញ្ចឹងទៀតពីព្រោះអ្នកបានធ្លាប់ធ្វើសេចក្តីល្អហ្នឹងជុំគ្នាធម្មជាតិវាអញ្ចឹងប្រពន្ធលោកត្រាស់ដឹងវាអញ្ចឹងអញ្ចឹងមិនលោកសំនៅណាបងប្អូនសំនៅក្នុងចិត្តបងប្អូនសំនៅក្នុងចិត្តពេលណាបងប្អូនទេស្អីមួយហ៎បងប្អូនពេលណាបងប្អូនទេឬបងប្អូននិយាយពីអីមួយហ៎បងប្អូនត្រូវសម័យទៅដល់អារបស់នងពីព្រោះរបស់នងជារបស់ដែលមានណាដែលប្រពុតលោកនិយាយនឹងមានណាដោយប្រពុតលោកថាដាត់ភ្លើងកូនដាត់ភ្លើងហ៎កូនពេលដែលយើងដុតគុំជាមួយនឹងភ្លើងស្អីស្អីទៅវាឆេះដាត់នឹងរួចហើយវាទៅប៉ះក្តិតឆ្នាំងវាក្តៅក្តិតឆ្នាំងហើយវាពុះពេលដែលប្រពុតលោករៀបរាប់ហើយយើងសម័យទៅដល់ដាត់ភ្លើងត្រូវសម័យទៅដល់ពីព្រោះនឹងជារបស់មានណាតែប្រពុតលោកទេថៃបាត់តអត់រូបមែនប៉ុន្តែវាមានណាប្រពុតលោកទេអំពីចិត្តហាបងប្អូនថាសម័យទៅចិត្តនឹងចិត្តស្អីចិត្តនឹងណាវាចេញមកពីបេះដូងវាច្បាច់មកចេញបេះដូងហើយថាមពលផ្លូវចិត្តនឹងណាវាគឺជាធម្មជាតិដឹងហើយសន្សំអារម្មណ៍សន្សំមានន័យថាលឺទុកហាត់ក្លិនបានទុករសជាតិដែលយើងធ្លាប់ស៊ីចាំទុកទុកដោយអីបងប្អូនទុកដោយសញ្ញាដូចយើងកាមេរ៉ាវីដេអូយើងថតចឹងហើយថតបានតែសម្លេងកាមេរ៉ាវីដេអូអត់ថតបានក្លិននេះថតបានតែសម្លេងហើយរូបវាសន្សំជាសញ្ញាទុកនៅក្នុង feel ឬនៅក្នុង memory របស់វាបងប្អូនត្រូវមើលលក្ខណៈចិត្តដែលព្រះសម្មាសម្ពុទ្ធលោកសំដែងប្រពុតលោកសំដែងពីចិត្តហ្នឹងណាចិត្តហ្នឹងវាបែកធ្លាយមិនពេលដែលនៅរស់ពេលដែលមានជីវិតសត្វដែលវានៅគុំគ្នាអញ្ចឹងចិត្តធ្វើការរបៀបម៉េចចិត្តណា
ព្រះពុទ្ធលោកទេសអំពីចិត្តណាបងប្អូនកុំសម័យទៅដល់មេឃដល់ឃាណានោះណាដូចថាយើងត្រូវធ្វើចិត្តឲ្យស្អាតផុសរផង់ចិត្តនៅតែណានោះជាទេសនោះនៅលើមេឃជាស្អីណាជឿកម្មជឿផលអាកម្មផលនោះវានៅម៉េចមានទេវតាអ្នកកត់ឲ្យមានស្អីតាមពិតអាកម្មនោះគឺវានៅក្នុងចិត្តណាបងប្អូននៅក្នុងចិត្តដែលយើងមានចេតនាណាបងប្អូនវារៀបចំចាត់ចែងឲ្យកកើតជីវិតសត្វថ្មីឲ្យវាជួបគ្នាវាអីវាចៃដន់ចៃអីនោះដែលយើងគិតនោះគឺដោយសារកម្មរបស់យើងដែលសាងពីចិត្តមុនម៉េចក៏យើងម៉េចក៏ពួកនឹងនិយាយថាយើងអត់ជឿកម្មយើងអត់ជឿមិនយើងមានសទ្ធាជ្រះថ្លាក្នុងរឿងកម្មច្បាស់ណាស់បងប្អូនប៉ុន្តែត្រូវដឹងថាសត្វជាតិក្រោយនឹងមិនមែនយើងទេបងប្អូនជាសត្វថ្មីមួយទៀតដែលកកើតក្រោមកម្លាំងកម្ម